VIP coaching នៅក្នុងសាយវីដេអូនេះជាមួយបាទនៅក្នុងសាយវីដេអូនេះខ្ញុំបាទមានកិត្តិយសសូមបង្ហាញជូននៅលទ្ធផលជីវិតរបស់សហគ្រិនធម្មតានិងលទ្ធផលជីវិតដែលសហគ្រិនអនុវត្តទៅតាមគោលការណ៍របស់ Mastery បាទជាទូទៅសហគ្រិនគាត់អ្វីដែលគាត់ធ្វើបានគឺគាត់ធ្វើបានរបៀបនេះបាទលទ្ធផលរបស់គាត់ក៏ឡើងអញ្ចឹងដល់ត្រឹមនេះគាត់ចុះវិញឡើងដល់ត្រឹមនេះគាត់ចុះវិញបាទចុះឡើងចុះឡើងគឺនៅម្ដងហ្នឹងអូខេមូលហេតុដោយសារតែមានឱកាសជាច្រើនដែលធ្វើឲ្យគាត់ចាប់ផ្ដើមបាយអារម្មណ៍ដែលខ្ញុំតែងតែនិយាយអំពីយុទ្ធសាស្ត្ររកតាមស្រីស្អាតដោយសារតែគាត់ខ្វះនៅកិច្ចការមួយចំនួនដែលគាត់ត្រូវការចាំបាច់ដើម្បីធ្វ
ស្រីបានកំពុងនឹងធ្វើនៅក្នុង Mastery 2.0 សម្រាប់អ្នកដែលគាត់ follow តាម strategy របស់ Mastery បាទអូម៉ាថានដល់ដំណាក់កាលមួយគាត់ចាប់ផ្ដើមនឿយណាស់ជាមួយនឹងជីវិតដែលសហគ្រិនធម្មតាគាត់ធ្វើបាទឡើងចុះឡើងចុះឡើងចុះបាទអញ្ចឹងអូម៉ាថាដោយបងប្អូនយើងខ្លះប្រាក់ចំណូលក្នុងមួយឆ្នាំ100,000 4-5 ឆ្នាំនៅចុះឡើងចុះឡើងក៏300,000ដុល្លារក្នុងមួយឆ្នាំឡើងចុះឡើងចុះឡើងចុះនៅក្នុងនោះអញ្ចឹងស្រាប់តែនៅពេលដែលយើងចាប់ដើម follow នៅ Mastery Strategy បាទយើងចាប់ដើមឡើងទៅយើងចាប់ដើមឡើងទៅអញ្ចឹងកន្លែងនេះយើងចាត់ទុកថាជា breakthrough ជា breakthrough បាទអញ្ចឹងបងៗយើងខ្លះក៏សួរខ្ញុំថាតើ breakthrough នឹងមានប្រយោជន៍អត់តើហេតុអីបានយើងចាប់បាច់ breakthrough បាទអញ្ចឹងនៅកន្លែងនេះនៅពេលដែលយើងឡើងដល់ខ្ពស់អញ្ចឹងហើយយើងចេះតែបន្តឡើងដោយសារតែនៅកន្លែងនេះយើងចាត់ទុកជា breakthrough point យើង breakthrough បាននោះណាតែយើង focus បាទយើង focus យើងមាន commitmentโอเคបន្តមកទៀតអ្វីដែលសំខាន់គឺយើងត្រូវមាន mastery mindset បាទ mastery mindset យើងត្រូវមាន the one thing របស់យើងមានន័យថា now ឥឡូវរយៈពេល30ថ្ងៃបាទរយៈពេល30ថ្ងៃរយៈពេល3ខែរយៈពេល3ឆ្នាំ5ឆ្នាំបាទរហូតដល់យើងចាស់ទៅយើង80ឆ្នាំតើយើងធ្វើអីទេអញ្ចឹងអ្វីដែលសំខាន់គឺយើង follow one thing follow one thing តោះមកទៀតនៅនេះនៅពេលដែលយើងបាន one thing ហើយយើងត្រូវមាន system បើសិនយើងអត់មាន system ក៏យើងអាចឡើងដល់លើដែរអញ្ចឹងបើមិនអញ្ចឹងទេយើងនៅចុះឡើងចុះឡើងចុះឡើងបាទ80ឆ្នាំនេះគឺប៉ុណ្ណឹងអញ្ចឹងអ្វីដែលសំខាន់ដែលខ្ញុំចង់លើកជូននៅកន្លែងនេះគឺតាក់ទងជាមួយនឹង mindset ដែលយើងចាំបាច់មានគឺ mastery mindset បាទ mastery mindset គឺអ្វីដែលយើងធ្វើតតាប្រមើលមកឡើងទៅបាទបាទប្រមើលមកឡើងទៅអញ្ចឹងអ្វីដែលសំខាន់គឺយើងត្រូវរកឲ្យឃើញនៅthe one thing របស់យើងបាទ the one thing របស់យើងហើយយើងត្រូវរកឲ្យឃើញនៅ focus ហើយយើងភ្ជាប់ជាមួយ commitment យើងចាប់បាន build system ដើម្បីយើងដើរទៅតមកទៀតយើងចាប់បាន model យើង modeling អ្នកដែលគាត់ធ្វើបានល្អអ្នកដែលគាត់ជា master បាទអញ្ចឹងសម្រាប់បងបងនៅក្នុង mastery 2.0 បងមានការស្វែងយល់បានច្រើននៅអ្វីដែលខ្ញុំបានបង្ហាញជូនហើយសម្រាប់បងបងដែលធ្លាប់មានបទពិសោធន៍បាទឡើងចុះឡើងចុះនៅម្ដងនេះដែលគេហៅថាជាទម្លាប់ជាជំងឺរបស់សហគ្រិនដោយសារតែគាត់មានឱកាសច្រើនកាលណាមានឱកាសច្រើនមកគាត់នៅនេះអញ្ចឹងគាត់ចាប់ផ្ដើមចេញដើរបាទចេញដើរទៅអញ្ចឹងគាត់មានឱកាសរីស្តេគាត់មានឱកាសអីគាត់ទៅទាំងអស់ចុះឡើងចុះឡើងគឺចុះឡើងចុះឡើងគឺនៅតែម្ដងនេះវិលចុះវិលឡើងវិលចុះវិលឡើងបាទគាត់ follow many things ដែលធ្វើឲ្យជីវិតរបស់គាត់មានបញ្ហា
thua ở business của con mình bằng hàng chẳng sao mà lúc xây bóng ổn dưới bị xe nơi khăn mastery 2.0 what is your one thing tạo vây mũi là chỉ phép khăn rồi bóng ổn đã thua ở bóng ổn xong rồi bạn nơi passion nơi the one thing rồi bóng ổn ta system ấy mũi đã bóng ổn chẳng bạch rồi tầm miên đầm bây ở bóng ổn rì chùm ra đi một bê thông bê khăn chỉ mastery ta cách cao với khăn ta rương ra với khăn đã bóng ổn chẳng bạch trời cắt chỉnh vì chỉ một bóng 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 đầm bây áo cộng hôn đầm bây áo trả chung nô đầm bây cộng rô xa đầm bây áo bóng bóng tựa ba nơi lạc phòng mastery bà ọ khôn chẳng xôn chụp liếp liếp chụp nia nơi bây chạm chạm.